ខ្ញុំមើលពីបរិសុទ្ធនៃក្នុងឃើញពេលខ្ញុំសំលឹងមើលក្តីស្រឡាញ់នៃព្រះនំគ្រប់អ្វីវៃខ្លាយទៅជាស្រមោលក្នុងពុនលើនៃព្រះខ្ញុំអោព្រោះលោកព្រះហឫទ័យទ្រង់ឃើញក្តីស្រឡាញ់នៃព្រះរំលាយប្រាថ្នាខ្ញុំនំគ្រប់វ័យខ្លាយទៅជាស្រមោលក្នុងពុនលឺនៃព្រះខ្ញុំថ្វាយបង្គំខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំសម្រាប់ថ្វាយបង្គំព្រះអង្គពេលខ្ញុំមើលជាបរិសុទ្ធនៃទ្រង់ឃើញពេលខ្ញុំសំលឹងមើលក្តីស្រឡាញ់នៃព្រះនំគ្រប់វ័យខ្លាយទៅជាស្រមោលក្នុងពុនលើនៃព្រះពេលខ្ញុំអោព្រោះនៅព្រះហឫទ័យទ្រង់ឃើញក្តីស្រឡាញ់នៃព្រះរំលាយប្រាថ្នាខ្ញុំនំគ្រប់វ័យខ្លាយទៅជាស្រមោលក្នុងពុនលឺនៃព្រះខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គ